បន្ទាប់ក្រោយមកព្រះអង្គសេនក៏បានចាក់ចេញពីទីនោះដើម្បីបន្តដំណើរទៅក្នុងព្រៃឲ្យកាន់តែជ្រៅគឺយប់ត្រង់កន្លែងណាក៏សម្រាប់កន្លែងនោះពេលយប់ក៏មកដល់បរិយាកាសនៅត្រង់នេះហាក់ដូចជាស្ងាត់សូម្បីតែសំឡេងចង្រិតយំយប់នោះមានសំឡេងខ្យល់យ៉ាងខ្លាំងនិងសូរសត្វព្រៃចម្លែកនៅខណៈដែលពន្លឺច័ន្ទឆ្លុះតាមផ្លូវដើមឈើវិលវល់ជាមួយអាភ្លឺមានសត្វខ្លាធំមួយក្បាលបង្ហាញខ្លួនចេញពីព្រៃងឹតវាមើលទៅភិក្ខុសេនដោយភ្នែកចម្លែកហើយស្រែកខ្លាំងដូចជាចង់វាយប្រហារមកកាន់ព្រះអង្គប៉ុន្តែភិក្ខុសេនមិនរន្ធត់នោះទេព្រះអង្គបន្តសមាធិដោយប្រាប់ខ្លួនឯងថាចិត្តរបស់យើងបើស្ងប់ស្ងៀមសត្វនោះក៏មិនអាចធ្វើអ្វីមកកាន់លោកបានពេលនោះសត្វខ្លាមកជិតកាយព្រះអង្គប៉ុន្តែវាស្ទាក់ស្ទើរនឹងដើរទៅដើរមកបរិវេណនៅចំមុខព្រះអង្គសេនឃើញនោះវាចាប់ផ្ដើមបន្ថយសូរនិងស្ងៀមដើរចេញវិញទៅក្នុងព្រៃព្រោះវានេះបានឃើញភ្លើងចេញពីព្រះកាយរបស់ព្រះអង្គខ្លានេះជាព្រាយខ្លាវាមិនជាខ្លាព្រៃធម្មតានោះទេអញ្ចឹងហើយបានជាវាខ្លាចភ្លើងដែលចេញពីព្រះកាយរបស់ព្រះអង្គក្នុងរាត្រីបន្ទាប់មកព្រះអង្គបានដើរចេញពីទីនោះដើម្បីស្វែងរកកន្លែងសមាធិថ្មីព្រះអង្គបានឆ្លងកាត់ព្រៃជ្រៅដែលពោពេញដោយដើមឈើវែងស្មៅរាក់និងសត្វព្រៃនានាមិនយូរប៉ុន្មានទេអង្គបានឃើញក្ដំមួយមានផ្កាមានផ្លែដ៏ស្រស់ស្អាតនិងទឹកត្រពាំងថ្លាចាំងច្បាស់ឃើញពួកត្រីធំធំក៏សម្រេចអង្គុយសមាធិនៅទីនោះកណ្ដាលយប់មានសូរចម្លែកហើយពន្លឺអបផ្សែងក៏ហោះមកភ្លាមនេះក៏មានមនុស្សស្រីម្នាក់ដើរសម្ដៅមកជិតព្រះអង្គនាងស្លៀកសម្លៀកបំពាក់បែបបុរាណសក់វែងហើយអមដោយក្លិនក្រអូបដូចជាផ្កានាងបាននិយាយតើព្រះអង្គនិមន្តមកពីណាព្រះអង្គតបវិញថាអាត្មាមកពីភូមិបឹងធំរួចនាងសួរថាតើមកទីនេះមានការអ្វីដែរព្រះអង្គតបវិញថាអាត្មាជាអ្នកបួសគឺដើម្បីចាក់ចេញពីកិលេសសៅហ្មងរកកន្លែងស្ងប់ស្ងាត់តើនាងជាអ្នកណាម្ដេចមកនៅក្នុងព្រៃស្ងាត់តែម្នាក់ឯងនាងប្រាប់ថាខ្ញុំនៅម្នាក់ឯកានៅទីនេះយូរមកហើយគឺនៅចាំអ្នកបន្តវេននៅទីនេះដោយក្តីដោយភាពឯកាសូមព្រះអង្គស្នាក់នៅទីនេះហើយតើអាចស្នាក់នៅជាមួយខ្ញុំបានទេខ្ញុំឯកាពេកហើយភិក្ខុសេនបានដឹងភ្លាមថានាងមិនមែនជាមនុស្សទេព្រះអង្គថ្លែងទៅនាងដោយសំឡេងទន់អាត្មាគ្មានសេចក្តីប្រាថ្នាក្នុងផ្លូវនេះទេហើយព្រះអង្គតបថាបើនាងចង់ចាក់ចេញពីភាពបាបកម្មនេះសូមនឹកដល់សេចក្តីល្អកុំបំផ្លាញអ្នកដទៃទៀតបិសាចនោះខឹងខ្លាំងឡើងហើយខិតមកជិតនឹងចង់បំផ្លាញព្រះអង្គប៉ុន្តែព្រះអង្គបានសូត្រមន្តដាក់បិសាចនោះភ្លាមបិសាចនោះក៏ប្រែរូបរាងជាមនុស្សវិញទៅជាមនុស្សស្រីធម្មតាហើយថ្វាយបង្គំលោកបងសេនហើយសន្យាថានឹងកាន់សេវបំពេញកុសលនិងមិនធ្វើបាបទៅកាន់ណាម្នាក់ឡើយបន្ទាប់មកព្រះអង្គក៏ផ្ដល់ឱវាទដល់នាងព្រះអង្គក៏បន្តអង្គុយសមាធិដោយចិត្តពោពេញទៅដោយមេត្តា